បាទយើងសូមបញ្ជាក់បន្តិចយ៉ាងមុននឹងធ្វើការជំវិញនៃការបំភ្លឺរបស់អធិរាជត្រីអេងហ៊ីគឺបុគ្គលឈ្មោះសនសំនៀងហៅប្រាក់ហេងវណ្ណរិទ្ធបាទភេប្រុសអាយុ37ឆ្នាំជាតិខ្មែរទីកន្លែងកំណើតភូមិព្រៃពោឃុំព្រៃពោស្រុកស្រីអន្ធរខេត្តកំពង់ចាមនិងមានទីលំនៅបច្ចុប្បន្ននៅភូមិអូសុស្ដីឃុំបារាយស្រុកបារាយខេត្តកំពង់ធំត្រូវបានចាប់ខ្លួននៅល្ងាចថ្ងៃទី15ខែកក្កដាឆ្នាំ2018ដោយកងរាជអាវុធខេត្តកំពង់ធំមានការដឹកនាំសរុបរួមពីតំណាងអាយកាអមរបស់ខេត្តកំពង់ធំផងដែរណាលោកលោកស្រីអ្នកសារព័ត៌មាននិងសាធារណជនទាំងអស់ក្នុងនេះគឺយើងនិយាយចំគឺជាបងប្អូនអ្នកសារព័ត៌មានទាំងអស់ជាមួយខ្ញុំជាអាជីពដូចគ្នាទេបាទពួកខ្ញុំជាអ្នកផ្ដល់ព័ត៌មានក៏មានការសបផ្សាយដែរអញ្ចឹងយើងចែកម្លែកគ្នាទៅវិញទៅមកថ្ងៃនេះគឺដោយសារមានការអនុញ្ញាតពីលោកនាយឧត្តមសេនីយ៍សៅសខាអគ្គមេបញ្ជាការស្ដីទីនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាហារលើទឹកទេសគឺឲ្យខ្ញុំបាទធ្វើជាវាលខ្មិននៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃនេះដើម្បីឲ្យអស់ចងល់ពាក់ព័ន្ធជាមួយនឹងជនសង្ស័យឈ្មោះសនសំនៀងដែលជានាយទាហាននៃកងរាជអាហារស្រុកបារាយខេត្តកំពង់ធំដែលយើងឃាត់ខ្លួននៅថ្ងៃទី15ខែកក្កដាឆ្នាំ2018កន្លងទៅនេះបាទអញ្ចឹងការធ្វើសន្និសីទសារព័ត៌មាននេះក្នុងគោលបំណងឲ្យសាធារណជននិងអ្នកសារព័ត៌មានទាំងអស់ដឹងច្បាស់រឿងពិតរបស់ជនសង្ស័យសនសំនៀងនិងដើម្បីរក្សាបាននៅសុខសន្តិសុខសណ្ដាប់ធ្នាប់រក្សាបានរបៀបរៀបរយសង្គមសិលធម៌ល្អបំបត្តិចោលនៅព័ត៌មានដែលមិនពិតបង្កឲ្យមានភាពវឹកវរនិងភ័ន្តច្រឡំធ្វើឲ្យខូចគេឈ្មោះអង្គភាពកងរាជអាហារដែលបានខិតខំប្រឹងប្រែងកសាងបង្កើតស្នាដៃនិងសមិទ្ធផលជាច្រើនកន្លងទៅនេះបាទមុននឹងផ្ដល់ជូនដល់អស់លោកស្រីអ្នកសារព័ត៌មានលើកជាសំណួរខ្ញុំសូមលើក5ចំណុចដើម្បីពាក់ព័ន្ធជាមួយនឹងការងារនេះគឺយក5ចំណុចយកមកជម្រាបជូនសិនហើយចាំយើងលើកជាសំណួរអ្វីដែលនៅខ្វះខាតបាទចឹងចំណុចទី1ខ្ញុំនិយាយអំពីកងរាជអាវុធសិនឲ្យដឹងពីតួនាទីខ្លះខ្លះហើយពាក់ព័ន្ធជាមួយនឹងសាវតារបស់ជនជាប់សង្ស័យបាទឥឡូវគាត់ទៅជាប់នេះជនសង្ស័យហើយនឹងបន្តមកគឺពាក់ព័ន្ធជាមួយនឹងការដែលគាត់ប្រព្រឹត្តបទល្មើសហើយនឹងពាក់ទី4គឺពាក់ព័ន្ធនឹងការខាត់ខ្លួនរបស់គាត់នឹងទី5គឺយើងនឹងធ្វើការពាក់ព័ន្ធនឹងការងារមូលហេតុដែលគាត់ខ្លួននេះបាទអញ្ចឹងទី1កងរាជអាវុធមានតួនាទីថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សបផ្សាយអប់រំលិខិតបទដ្ឋានច្បាប់លិខិតបទដ្ឋានតិយុត្តនឹងជួយសង្គ្រោះប្រជាពលរដ្ឋធ្វើការស្រាវជ្រាវបង្ក្រាបបទល្មើសព្រហ្មទណ្ឌទូទៅការពារកិត្តិយសនិងផលប្រយោជន៍របស់កងទ័ពនឹងមួយទៀតគឺដល់កម្លាំងដល់ស្ថាប័ននានាដើម្បីអនុវត្តពង្រឹងការអនុវត្តច្បាប់ក្រោមការដឹកនាំរបស់លោកនាយឧត្តមសេនីយ៍នៃវិជាការកងរាជអាហារលើទឹកដីគឺយើងឃើញថាមានការរីកចម្រើនជាទីមរណៈហើយស្របជាមួយនឹងការដឹកនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងការបរទេសនិងអគ្គបញ្ជាការដែរ
ជាពិសេសកងរាជវហ័តគឺមានការកែតម្រង់ជាបន្តបន្ទាប់នៅលើរចនាសម្ព័ន្ធចាត់តាំងរបស់ខ្លួនដើម្បីឲ្យយល់ជ្រួតជ្រាបអំពីតួនាទីភារកិច្ចរបស់ខ្លួនច្បាស់ហើយធ្វើមិនឲ្យខុសបាទអញ្ចឹងគឺរចនាសម្ព័ន្ធនោះគឺយើងរៀបចេញជា3ផ្នែកគឺផ្នែកប្រតិបត្តិការផ្នែកត្រួតត្រងនិងការត្រួតពិនិត្យអញ្ចឹងរាល់សកម្មភាពអនុវត្តរបស់កងរាជវហ័តគឺតែងតែមានការត្រួតពិនិត្យទាំងប្រតិបត្តិការជាក់ស្ដែងទាំងលិខិតបទដ្ឋានតិយុត្តតើធ្វើត្រូវទៅតាមច្បាប់ឬមួយក៏យ៉ាងណានេះគឺខ្ញុំសូមជម្រាបជូនហើយបើសិនជាខុសបុគ្គលដែលធ្វើខុសអង្គភាពដែលធ្វើខុសគឺត្រូវតែមានការត្រួតពិនិត្យយ៉ាងម៉ត់ចត់បាទគឺមានគណៈកម្មការចំពោះកិច្ចមួយដើម្បីធ្វើការស្រាវជ្រាវរកការពិតនៅរាល់កំហុសខុសគងទាំងឡាយណារបស់អង្គភាពឬមួយក៏បុគ្គលពាក់ព័ន្ធជាមួយប្រជាពលរដ្ឋប្តីពាក់ព័ន្ធអង្គភាពនិងអង្គភាពប្តីគឺយើងតែងតែធ្វើការត្រួតពិនិត្យហើយគណៈកម្មការចំពោះកិច្ចនេះគឺពេលដែលគាត់ធ្វើរបាយការណ៍ចប់ហើយគឺគាត់សូមឲ្យគាត់គុំមាត់នោះស្ងាត់មើលអាស្ដាបាទអញ្ចឹងគឺគណៈកម្មការចំពោះកិច្ចគឺគាត់ធ្វើហើយគាត់ធ្វើរបាយការណ៍មកជូនអង្គប្រជុំកាលណាពេលដែលប្រជុំគឺមានលោកអ្នកឯកឧត្តមសេនីយ៍មេបញ្ជាការកងរាជវហ័តជាប្រធានហើយមានមេបញ្ជាការរងកងរាជវហ័តលើកទីទេនិងមានលោកស្នងការជាសមាជិកនៅក្នុងក្រមរក្សាវិន័យនោះអញ្ចឹងការដែលសម្រេចកាលណាក្រមគណៈកម្មការចំពោះកិច្ចបានអាននៅរបាយការណ៍ពីកំហុសគងឬមួយក៏មិនមានកំហុសអញ្ចឹងការសម្រេចគឺជាការសម្រេចជាសមរភាពនិងឯកច្ឆន្ទបាទមិនមែនប្រធានអនុម័តដោយខ្លួនឯងទេតើតែមានការសម្រេចទាំងអស់គ្នាហើយក្នុងកិច្ចប្រជុំមួយមួយគឺសមាជិកមានអាចដល់ជាមតិថាតើបុគ្គលនោះខុសអីឬមួយក៏មិនមានកំហុសលើកជាកណីកោមកគឺពោះតាំងមកគឺដើម្បីធ្វើឲ្យមានសក្តិតែការងារនោះយើងធ្វើត្រឹមតែលក្ខន្តិកៈបទវិន័យទូទៅក្រមសីលធម៌ប៉ុណ្ណោះតែបើបុគ្គលនោះប្រមិតប្រព្រឹត្តអំពើណាមួយដែលខុសច្បាប់ដែលមានច្បាប់ចែងឬមួយក៏បទបញ្ជាណាមួយគឺត្រូវអនុវត្តទៅតាមច្បាប់តឡាការជាអ្នកអនុវត្តយើងត្រឹមត្រួតពិនិត្យលើលក្ខន្តិកៈនិងក្រមសីលធម៌និងបទវិន័យទូទៅនេះគឺសូមឲ្យជ្រួតជ្រាបពាក់ព័ន្ធជាមួយនឹងអំពីសាវតាជនជាប់សង្ស័យបាទជនសង្ស័យនេះគឺឈ្មោះសនសំនៀងអតីតៈគឺនាយទាហាននៃកងរាជវហ័តស្រុកបារាយខេត្តកំពង់ធំគឺគាត់កើតនៅថ្ងៃទី20ខែតុលាឆ្នាំ1981នៅភូមិព្រែកពោស្រុកស្រីសន្ធោខេត្តកំពង់ចាមទីនៅបច្ចុប្បន្ននៅភូមិបារាយឃុំបារាយស្រុកបារាយខេត្តកំពង់ធំប្រពន្ធរបស់គាត់ឈ្មោះហៅសុធិរោអាយុ29ឆ្នាំមុខរបរមេផ្ទះមានកូនម្នាក់បាទឪពុកគាត់ឈ្មោះសនសំអាងអាយុ67ឆ្នាំមុខរបរកងរាជវហ័តខេត្តកំពង់ធំម្ដាយគាត់ឈ្មោះប្រាក់កឹមហេងអាយុ66ឆ្នាំមុខរបរអាជីវកម្មកលក់មានដេប៉ូឈើបាទអញ្ចឹងគាត់ចូលតបនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2003នេះគឺសាវតារបស់គាត់អំពីកំហុសស្គងនឹងការប្រព្រឹត្តបទល្មើសច្បាប់
និងការមិនគោរពវិន័យកងទ័ពក្រមសីលធម៌គឺមានដូចខាងក្រោមអញ្ចឹងមើលករណីដែលគាត់ធ្វើនេះគឺមាន6ករណីដែលយើងខ្ញុំលើកយកមកនេះបាទនៅក្នុងករណីទី1នៅថ្ងៃទី8ខែឧសភាឆ្នាំ2013លោកសនសំនៀងបានរាយការណ៍ថាបានចាប់រថយន្តកាមេរីមួយគ្រឿងពាក់ស្លាកលេខ 2E8196 ភ្នំពេញដែលដឹកកញ្ឆាក្រៀមចំនួន 5B ស្មើនឹង160កញ្ចប់ទម្ងន់166កញ្ចប់ទម្ងន់166គីឡូអញ្ចឹងដែលគាត់ផ្សាយថាជាគ្រឿងញៀននោះ172គីឡូនោះគឺមិនមែនទេគឺជាកញ្ឆាបាទអញ្ចឹងកម្លាំងជំនាញកងរាជអាវុធខេត្តកំពង់ធំបានកសាងសំណុំរឿងនេះទៅបញ្ជូនទៅតុលាការក្រោយពីធ្វើការស៊ើបអង្កេតបឋមបន្តបន្ទាប់មកគឺយើងបានរកឃើញជនដែលពាក់ព័ន្ធព្រោះពេលដែលចាប់នោះគឺគាត់រាយការណ៍មកថាចាប់បានដុល្លារនឹងវត្ថុតាងទេអត់មានឃើញជនពាក់ព័ន្ធទេតែដោយសារការស៊ើបអង្កេតរបស់យើងមើលវត្ថុតាងនៅក្នុងនោះយើងស្ដៅជ្រាវរកឃើញជនដែលពាក់ព័ន្ធគឺជនបើកបរម្នាក់គឺឈ្មោះសោមវណ្ណាភេទប្រុសឆ្នាំថ្ងៃខែកំណើតហ្នឹងគឺថ្ងៃ2ខែ2 1984ជាអ្នកបើកបររថយន្តកញ្ឆានោះឈ្មោះសោមវណ្ណានេះបានឆ្លើយនៅក្នុងពេលដែលសមត្ថកិច្ចចាប់បានគាត់ថាមានជនមិនស្គាល់ងោះម្នាក់ហើយគាត់ស្គាល់មុខគេអញ្ចឹងបានវាយខ្នោះគាត់នឹងយកទៅទុកដាក់នៅក្នុងភូមិប្រជាជនមួយរយៈពេល9ម៉ោងអញ្ចឹងរហូតទៅដល់ពេលដែលឈ្មោះចន្ទថៃដែលអ្នកឲ្យលោកសោមវណ្ណាបើកឡាននោះបាទអញ្ចឹងគឺយកលុយមកដោះទើបបានរួចខ្លួនអញ្ចឹងគាត់រួចខ្លួនអញ្ចឹងសូមបញ្ជាក់ដែរថាអ្នកដែលដឹកនាំចាប់រថយន្តដឹកកញ្ឆានោះគឺលោកសនសំនៀងនឹងតែម្ដងហើយក្នុងពេលការស៊ើបអង្កេតតុលាការបានកោះហៅលោកសនសំនៀងនេះទៅសួរចម្លើយពាក់ព័ន្ធនឹងរឿងក្តីនេះបាទជាបន្តបន្ទាប់ក៏ប៉ុន្តែលុះដល់តែថ្ងៃទី11ខែ4ឆ្នាំ2014លោកប៉ែនសំអាតប៉ែនសរ៉ាត់ព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ធំគឺបានធ្វើលិខិតជូនដំណឹងលេខ637មកលោកឧត្តមសេនីយ៍ត្រីហុងថុលដែលជាមេបញ្ជាការកងរាជអាវុធខេត្តកំពង់ធំនោះគឺបានធ្វើលិខិតជូនដំណឹងហ្នឹងហើយថាបានសម្រេចផ្ដល់តម្កល់រឿងទុកអធិការតាមដីកាលេខ636ចុះថ្ងៃទី11ខែ4ឆ្នាំ2014រឿងក្តីនេះស្ថិតនៅក្នុងសមត្ថកិច្ចតុលាការអញ្ចឹងយើងឃើញថាគាត់និយាយថាអាវុធហັດចោលប្រកាន់គាត់អីនោះគឺអត់ទេគឺរឿងក្តីនេះគឺរឿងស្ថិតនៅលើតុលាការអញ្ចឹងការចំណាយលុយកាក់ដែលគាត់មានការថាចំណាយអស់ច្រើនប៉ុណ្ណេះប៉ុណ្ណោះគឺអាវុធហັດមិនមានពាក់ព័ន្ធទេបាទហើយអញ្ចឹងកន្លែងនេះគឺអង្គភាពប្រឆាំងអំពើពុករលួយអាចឆ្លើយជ្រាវរកតើគាត់យកទៅសោកអ្នកណាអញ្ចឹងនេះគឺសមត្ថកិច្ចរបស់គាត់គាត់ជាប្រជាពលរដ្ឋគាត់មានសិទ្ធិដឹងទៅតុលាការឬមួយក៏ដឹងទៅអង្គភាពប្រឆាំងអំពើពុករលួយនេះគឺចំណុចមួយហើយគាត់មិនត្រូវយកការងារឡាយនោះមកទេបាទអញ្ចឹងយើងឃើញថាគាត់ថាបាត់ឡានទៅណាគឺឡានហ្នឹងគឺនេះខ្ញុំឲ្យទៅថតម្សិលមិញតែម្ដងគុំយករូបថតចាស់មកគឺនៅបាទនៅក្នុងតឡាការឡើយទេឡាននេះបាទទាំងពីរនេះមើលបាទហើយកញ្ឆាអត់មានយោទនាទេគឺយោទៅដុត
នៅព្រះវិហារបាទប្រឡងទៅនេះគឺយកទៅដុតហើយបាទបាទនេះគឺរូបភាពដែលយកដុតចោលទៅតាមច្បាប់បាទសូមបញ្ជាក់ច្បាស់ហើយនេះគឺជាលិខិតជូនដំណឹងរបស់ព្រះរាជអាជ្ញាដែលថាតម្កល់រឿងទុកអធិការព្រោះកងរាជវហាត់មិនមានសិទ្ធចោលប្រកាន់មិនមានសិទ្ធតម្កល់រឿងទុកអធិការទេគឺមានតែខាងអធិការទេដែលគាត់មានសិទ្ធតាមផ្លូវច្បាប់បាទនេះគឺករណីទី1ចំពោះករណីទី2ពាក់ព័ន្ធជាមួយនឹងនៅថ្ងៃទី26ខែមិថុនាឆ្នាំ2013ដែរគឺលោកសនសំនៀងបានផាត់រថយន្ត CRV មួយគ្រឿងពណ៌ទឹកប្រាក់ពាក់ស្លាកលេខ 2C1026 ដឹកឈើក្រញូងនៅចំណុចភូមិតប្រកឃុំឈូកសាច់ស្រុកបរាយស្រុកបរាយចម្រិតទីប្រាក់ទទួលបានប្រាក់ហើយគឺគាត់ដោះលែងនៅថ្ងៃករណីទី3គឺនៅថ្ងៃទី28ខែមិថុនាគឺម្លងគ្នាទៅ2ថ្ងៃទេគឺលោកសំនៀងដែរគឺចាប់រថយន្តកាមេរី1សេរី93បាទពណ៌ខ្មៅពាក់ផ្លាកលេខ7756ដឹកឈើកញ្ញូងហើយនៅចំណុចផ្លូវជាតិលេខ6ស្ពានកំពង់ថ្មក្រោយពីចរចាត្រូវរើគ្នាក៏គាត់ដោះលែងដែរបាទករណីទី4គឺគាត់បានចាប់យ៉ាឡានមួយគឺពាក់ផ្លាកលេខកំពង់ចាម 3A1085 បង្កប់ឈើកញ្ញូងនៅក្រោមដំឡូងមីអញ្ចឹងគាត់ចាប់ហើយក៏អមរាជការមកឋានានុក្រមទេគាត់ចាប់ឡាននោះយកទៅដាក់ផ្ទះម្ដាយគាត់តែម្ដងបាទអញ្ចឹងយកចាប់ដាក់ម្ដាយគាត់តែគាត់ក្នុងករណីមួយដែរដើម្បីយកលុយដែរក៏ប៉ុន្តែចៃដន្យដោយសាររដ្ឋបាលព្រៃឈើគាត់តាមឡាននឹងដែរគឺឃើញចូលទៅដល់នោះក៏ដឹងមកកងរាជវហាត់លើកទៅទេបានកងរាជវហាត់លើកទៅទេបញ្ជានៅខេត្តឲ្យស្រាវជ្រាវមើលឃើញនៅនឹងបាទអញ្ចឹងក៏យើងប្រគល់រថយន្តនោះទៅឲ្យរដ្ឋបាលព្រៃឈើរឿងកើតហេតុករណីទី1ទី2ទី3នេះគឺជាករណីមួយដែលត្រូវអត្តកាកិច្ចចុះធ្វើចឹងខ្ញុំនឹងនិយាយចំណុចក្រោមដែលពាក់ព័ន្ធអត្តកាកិច្ចចុះធ្វើករណីទី5ក្រោយពីតាមការស្នើសុំពីកងរាជវហាត់ខេត្តកំពង់ធំលោកសនសំនៀងបានធ្វើកិច្ចសន្យាចំពោះមុខកងរាជវហាត់លើកទីប្រទេសនៅថ្ងៃទី13ខែធ្នូឆ្នាំ2016ដោយមានម្ដាយឈ្មោះប្រាក់កំហេងធ្វើការធានាសន្យាជួយអប់រំកូនឲ្យបានល្អខ្លាយជាអាវុធហត្ថគំរូអញ្ចឹងសូមបញ្ជាក់បន្តិចចាំដល់ក្រោយខ្ញុំបញ្ជាក់បន្តទៀតគ្រាន់ថាហេតុអីបានជា3ករណីហើយនៅតែបុគ្គលនឹងនៅធ្វើជាអាវុធហត្ថបាទហើយអាករណីខាងលើហេតុអីបាននៅដដែលអញ្ចឹងការមានចម្ងល់បែបហ្នឹងហើយប្រហែលបាទតែចាំខ្ញុំបញ្ជាក់ទៅតាមកម្មកោមទៀតបាទ